ហេតុអីមានព្យុះកំណាចមកបោកបក់ឲ្យលោកកែសារ៉ាត្រង់ពីគូស្នេហ៍របស់លោកពេលនេះលោកឃ្លាតចាក់ឆ្ងាយពីកាយបើប្រៀបទៅនឹងនេះគឺរកកននឹងភ្លៀងបែរជារាំងទៅវិញបានជួបហើយបែរជាព្រាន់កម្មអីក៏អាក្រក់ម្ល៉េះផ្ដំទាឈ្នាននេះជីវិតលោកមិនចេះចប់មិនចេះហើយលោកបានរៀបរាប់ស្នេហ៍គ្រាដំបូងនាពេលរាត្រី15រោចបានលូនខ្លួនចូលមកជូនដំណើរស្នេហាលោកឲ្យមានភាពផ្អែមល្ហែមស្អិតរមួតនារីត្រីរនួយមានតែវងតារាបានចេញមកទទួលអបអរសាទរដល់គូស្នេហ៍របស់លោកឲ្យទៅកាន់ឋានមួយដែលយើងមើលមិនឃើញរាប់រឿងស្រីអើយ
nan chor nai pranam lom nai to har te ta kham pie mai phong rop pi sai ao riem sao ka មិនបាច់អូនបាច់មេត្តាម្ល៉េះ